Hello, one, two. Okay, so today is my attention that you find by more than us. I did your song to come and hang be prepared. Microphone, Meneco, model CK, Pison Robot, Mac Monster Sound. Đây chỉ prepared microphone, sử dụng mấy, chúng ta trong cõi. Hai ở đây đại biểu sẽ nước cư về miền Eco, nơi chọc cho mùi nâng tua vào huyện bàn tay vào đó. Đại bóng ôn mình bị bạc, nó không có ta cho đá lá, nó không có sử dụng trong sử dụng bao dương, sử dụng bàn để sạch lên, rồi có sử dụng phim suối, phim thôn này sử dụng bao dương, cứ bóng ôn thở tại microphone bị đám, nít với mấy microphone một cú, hãy đôi vào mùi li mùi. Bóng bóng ai sẽ lấy echo này, nơi lưu tông echo này, bằng echo bán. Ai sẽ lấy phim suối này sẽ lấy bóng bóng bán. Ai sẽ lấy phim thôn này sẽ lấy bóng bóng. Ai sẽ lấy phim thôn này sẽ lấy bóng bóng. Ai sẽ lấy bóng bóng. Ai sẽ lấy phim suối này sẽ lấy bóng bóng. Ai sẽ lấy bóng bóng. Echo này cứ phim rồi lo. Nơi biết để bóng bóng thời ca chiến cả ok. Hay sẽ mẹp xe này cứ chia volume. Đại dương trong ai sụp lăng sụp lăng sụp lăng được sụp sách nơi sẽ lấy bóng bóng. Nơi biết để bóng bóng thời ca chiến. Hãy xem microphone này tầm lại vào viết mùi chốt tại 25 đô la tế. Nhưng anh pra chụp mùi nông bậc hết party bọc bây rồi nhị bán. Party bọc lệ một bọn cơ dương phở bán. GBL Eon 1 Pro chụp mùi nông mixer Ampli bằng về lý cục sử dụng. Đại chụp nuôi xem lấy mùi dương nó không có chiếm. Hãy xem cả thuê demo bọc nhóm này cứ nhóm tên tác chụp mùi nông party bọc bây rồi chụp mùi nông sắp GIP 4 tắc đại mẹ Ampli chọc tùa. Sau đó, thay thì bọc bây rồi, nó khẳng lớn đến lại vào viết cứ 4 rồi xám. Chúng tôi nâng sắp GIP 4 tóc mình làm lý cho tôi, nó khẳng cọc, đồng lại vào viết cứ 5 rồi hả. Hay, sau đó, microphone này khi em cần như vậy, đồng lại vào viết mùi cú tại 25 đô la tì. Ta hả lấy những xã chiếu tầng ốc này, chẳng đồng mới thật ta ở bên dưới thời ca chiếu tại vừa đủ ớt, sau đó, microphone bọc bên. Hay, sau đó, chẳng thay đổi bên để bọn bốn trong chiếu, bọn bốn bác và liêm viết cứ bác trong tại 25 đô la tì. Bọn ông lắc máu ọt đắng này, ọt đắng ấy thưa đình là che tiệt. Cứ máu bằng cọp hay đọc bê chiếu tất cả thang cổng. Nhưng bà bạc bê lắc, nè tinh lắc còn ở đây thang còn như phép con trong tất cả sạp dưới này còn che chiếu nạn lũ tiệt đó chắc. Nhưng bà đòi còn bà đòi tới. Chắc là ní cứ chia chùm nói, chùm này đang mối đẹp nhóm trong trai em lấy bọn ông cứ về đầy dương đặt chùm môi nâng microphone nó cứ dùng bác thầm tay với liêm 20% bán anh này càng khỏi bà viết. Hay ấy cố nhân đại lịch phi alo mũi pi bảy alo one two ta lấy chuyện gì hay một thoi thoi khai khởi tin tới dù một thoi khai đừng khai khởi những đoạn gần bài hai sẽ phải rất là mò mò nó ca chiều chắc chắn ai chịu bàn tầm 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 bọn nói chuyện gì đó alo mũi bảy hay nó bây giờ bóng bóng trong chiếc bởi dân cho chiếc nơi tôi mong ổn lợi đến nhóm chân á cũng bao trí bóng làm bệnh trí bóng với thời xâm lấy dưỡng xùi và tách nơi bây giờ dưỡng bao trí bóng làm bệnh của việc nghỉ cộng này chẳng dưỡng bao trí bóng thẩm lịch bấy rồi cả lịch bốt lực môn nó không ca chiếc cũng lúc trí bóng làm bệnh dưỡng xâm lấy dưỡng xùi làm bệnh chẳng là nó còn nghỉ cộng này tỏ lấy chiếc bóng Hello. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
microphone CK204 នេះគឺបងប្អូនអាចជាមួយនឹងប្រភេទ JBL Party 800ឬក៏1000គឺបានយ៉ាងពិរោះហើយយើងអាចប្រើជាមួយនឹង Ion 1 Ion 1 Pro LT គឺបងប្អូនប្រើបានទាំងអស់អ្វីដែលពិសេសនេះគឺតម្លៃរបស់វាសមរម្យមួយឈុតតែ $55ទេហើយវាមិនត្រឹមតែជាប្រភេទ microphone មានឯកោបងប្អូនអាច set នៅលើទូ microphone ហ្នឹងឲ្យឮតែសំឡេងនិយាយអញ្ចឹងក៏បានមានន័យថាយើងប្រើ microphone ប្រភេទនេះគឺបងប្អូនអាចងាយស្រួលនៅក្នុងការដែលបងប្អូនដូចជាបងបងដែលគាត់ត្រូវធ្វើ presentation ឬក៏លោកតាអាចារ្យឬក៏បងបងដែលជាកាត់សក់គាត់ត្រូវកាយអេកូឯងអញ្ចឹងគាត់អាចបិទអេកូនៅលើតួនោះបានតែម្ដងហើយតម្លៃរបស់វាមួយឈុតតែ$55យើងអាចចាប់បានចំណាយពី50,000ចុះក្រោមគឺបងប្អូនអាចប្រើបានហើយអ្វីដែលពិសេសនោះឥឡូវគ្រឿងបន្លាស់វាសម្បូរទៀតដូចជា receiver ដូចជាថ្មអីនៅឯមករបស់យើងមានអស់ហើយអញ្ចឹងមានន័យថានៅពេលដែលខូចយើងទិញមិនបារម្ភថាអូខ្លាចអត់មានគ្រឿងបន្លាស់ខ្លាចអត់មានថ្មខ្លាចអត់មាន receiver ឥឡូវមិនបារម្ភទេគឺនៅឯមករបស់យើងមានអស់ហើយព្រោះយើងគិតជាងអតិជនទៀតព្រោះយើងយកមកលក់ច្រើនហើយសម្រាប់ JBL Party បង1000តម្លៃវា$990យើងមាននៅឯមកយើងមានហើយសម្រាប់ Party បង300នេះតម្លៃវា430នៅឯមកយើងក៏មានដែរហើយសម្រាប់ LD ក៏យើងមានដែរសម្រាប់បងបងគាត់ធ្វើការម៉ាក់ LD ផលិតផលបាល់ឡំងក៏អាចមករបស់យើងមានដែរអញ្ចឹងសម្រាប់ឥឡូវខ្ញុំសូមជំរាបជាឈុតម្ដងព្រោះបងបងខ្លះពេលខ្ញុំឡាយជាឈុតគាត់ច្រើនទៅសួរតម្លៃជាឈុតដែរសម្រាប់ microphone Monster Sound model CK209នេះគឺតម្លៃ$55ក្នុងមួយគូ Party Box 300នេះតម្លៃ430ជីបធំជីបសាប់4តឹកមានអំភ្លីជាប់ទូនេះមកគ្រាប់550អញ្ចឹងបងប្អូនបងទៅតម្លៃឃើញហើយសម្រាប់បងប្អូនដែលចង់នឹងតម្លៃហើយសម្រាប់ Party បុក1000តម្លៃរបស់វាគឺ990ហើយ Ion 1ក៏យើងមាននិយាយទៅយើងមានទាំងអស់អីគឺបងប្អូនរកអីក៏មានដែរហើយសម្រាប់ប្រភេទ microphone នេះគឺតម្លៃវាសមរម្យហើយបងប្អូនអាចបើកអេកូបានអាចអេកូវាមាន18លេខប៉ុន្តែជាទូទៅយើងជ្រើសតែលេខ2គឺព្រោះហើយឥឡូវយើងបើកលេខ2សាឲ្យមើលបងតិចឥឡូវ1 2 1 2
មិនត្រឹមតែសរសេរអេកូទេបងប្អូនអាចសរសេរភាពស្រួយនៃសម្លេងបងប្អូនឲ្យស្រួយក៏បានឲ្យសម្លេងក៏ធ្ងន់ក៏បានឲ្យស្រួលប៉ុណ្ណាក៏បានព្រោះលេខវាមាន18លេខហើយជាទូទៅខ្ញុំប្រើត្រឹមតែលេខ2ទេសម្រាប់ផ្នែកអេកូហើយសម្រាប់ triple bass ហើយនឹងពាក្យ volume របស់វាហ្នឹងគឺខ្ញុំបើកធំលេខ4គឺល្មមក្នុងការជៀមហើយសូមបញ្ជាក់ថាបងប្អូនខ្លះគាត់មកគាត់អត់ដែរប្រើទេប៉ុន្តែគាត់ចេះជាងខ្ញុំទៀតគាត់បើកអា volume ខាងក្រោយឡង់កប់ហើយគាត់បើកអា triple នៅលើ microphone ឡង់កប់ហើយគាត់ថាមិនកង់ម៉េចហើយខ្ញុំប្រាប់គាត់គាត់ជឿយីគាត់និយាយទៅគាត់ស្ដាប់ហ្មងគាត់ចេះហ្មងអញ្ចឹងនៅពេលខ្លះបើសិនជាយើងមិនដឹងយើងសួរអ្នកបច្ចេកទេសថាតើត្រូវប្រើកម្រិតណាបើកម្រិតណាឲ្យពីរោះនៅក្នុងការជៀងហើយកុំឲ្យកង់ហើយមានអតិជនមួយចំនួនទូចទេតែគាត់មកយើងខ្ញុំប្រាប់គាត់អញ្ចឹងហើយគាត់ចេះមានថាគាត់ចេះហ្មងគាត់ចង់បើកកោះហើយកុំឲ្យកង់អញ្ចឹងតើអត់បាច់ប្រើហ្មងຕົកលុយទៅល្អជាងអាហ្នឹងខ្ញុំនិយាយការពិតព្រោះខ្ញុំនិយាយចូលចិត្តអីត្រង់ហើយសម្រាប់បងប្អូនភាគច្រើនយើងនិយាយទៅគាត់ខ្ញុំប្រាប់គាត់ទៅគាត់ស្ដាប់បានហើយគាត់ធ្វើតាមនឹងទៅគាត់អាចជឿបានព្រោះមែនល្អរបស់គាត់មែនហើយអ្វីដែលសំខាន់នេះគាត់ពេញតម្លៃតែ55គាត់បានមៃក្រូហ្វូនមកគូជឿបានយ៉ាងពីរោះហ្នឹងគឺជាអ្វីដែលខ្ញុំចង់ចែកបងប្អូនឥឡូវ1 2 3ហើយសម្រាប់ប្រភេទមៃក្រូហ្វូននេះគឺអ្វីដែលងាយស្រួលជាងគេគឺតម្លៃវាសមរម្យហើយមួយវិទៀតគឺបងប្អូនមិនចាំបាច់ដើរចូលដើរឡើងនៅក្នុងការសរសេរសម្លេងស្រួយធ្ងន់អីគឺមិនបាច់ទេយើងសរសេរនៅលើទូនោះបានតែម្ដងយើងសរសេរនៅលើតួនឹងបានតែម្ដង party bug បាទ party bug បងអញអាចប្រើជាមួយនឹងប្រភេទអាមជ្ឈិប160ដែលមាន mixer មួយប្រសប្រើមួយហ្នឹងព្រោះ function ហ្នឹងច្រើនជាងនេះទៀតណាមជ្ឈិប160បងអញដាក់ប្រើខ្ញុំធានាទៅនោះជាងព្រោះមកRoos night
ខ្ញុំ speaker ដូចជា Eon 1 Pro LD បងប្អូនដាក់ពីរស់ជាងនេះទៀតខ្ញុំជាងហើយក៏ខ្ញុំធ្វើតេស្តតលដែរហើយអ្វីដែលពិសេសតម្លៃវាសមរម្យតម្លៃតែ $55 ដុល្លារទេក្នុងមួយគូវាមិនថ្លៃតម្លៃសមរម្យហើយយើងជាងបានយ៉ាងពីរស់អញ្ចឹងយើងប្រើប្រភេទ Mac Monster Sound CK209 នេះគឺបងប្អូនសំចៃថាវិការបានច្រើនហើយអ្វីដែលពិសេសនោះគឺបងប្អូនមិនបាច់ងើបចុះងើបឡើងដោយប្រភេទ microphone ដែលមាន receiverបានន័យថាយើងត្រូវពេលដែលយើងស្រេស្លេងយើងត្រូវងើបចេញពីកៅអីដើម្បីដើរទៅស្រេអានេះអត់ទេបងប្អូនអង្គុយនៅតុកាន់តែទូរស័ព្ទមួយកាន់តែមៃក្រូហ្វូនហ្នឹងមើលឈាមចង់ស្រេស្រួយធ្ងន់អីអង្គុយស្រេនៅហ្នឹងហ្មងវាប្រាប់ពីងាយស្រួលយើងទៀតតម្លៃសមរម្យប្រាប់ពីងាយស្រួលអ្វីដែលពិសេសនោះគឺសម្រាប់ផលិតផលនេះគឺពេញនិយមហើយវាស្រាលហើយយើងចង់និយាយធម្មតាអញ្ចឹងក៏បានតែពេលយើងចង់បើកកោយើងបើកនៅលើទូរហ្នឹងតែប្រHello. Hello. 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 One, two. Hello. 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 One, two. Hello. Hello. One, two. ចាំសម្រាប់បងៗឯងគាត់ត្រូវការ microphone Monster Sound model CK209 អាចកំងបានផ្ញើពិសេសចូលទៅក្នុងរយៈពេលឬក៏ខលលេខ04នៅលើ page របស់យើងដើម្បីទទួលការកំងដើម្បីកំងបាននៅផលិតផលស្រីថ្មីនេះណាអូខេតោះហើយសម្រាប់សម្រាប់ផលិតផល model CK209 នេះគឺសលេងរបស់វាធ្ងន់វាជួយសលេងបងប្អូនបានច្រើននៅពេលដែលយើងធ្វើការជៀងហើយបងបងខ្លះក៏តែថ្លៃថ្លៃហើយយកទៅជៀងអត់កើតតែដល់100ជៀងក៏មានដែរណាហើយជៀងអត់កើតទេមកជួបខ្ញុំពេលខ្លះនៅពេលដែលយើងដឹងផលិតផលយើងអត់លុយតិចហើយយើងប្រើបានព្រោះទៀតជៀងព្រោះទៀតអញ្ចឹងបានថាបងប្អូនអាចមើលការ live របស់ iMod ដើម្បីទទួលបានផលិតផលថ្មីថ្មីព្រោះនៅពេលដែលមានផលិតផលថ្មីថ្មីខ្ញុំតែងតែ live បង្ហាញនឹងជៀងឲ្យបងប្អូនដឹងហើយទាំងតម្លៃហ្នឹងគឺយើងប្រាប់មកគឺយើងអត់មាន private inbox ឲ្យអត់ទេហើយនេះគឺ sub GAP បួនទឹកមាន ampli ប្រកប5ដែរហានអូចង់ដេកលួអ្នកលក់ជើងព្រោះវិញបងប្អូនឯងគាត់ត្រូវការ sub GIP ណា sub GIP របស់យើងយើងមាន4ទឹកមាន ampli 155ជាមួយនឹង5ទឹកកម្លាំង ampli 1200 W តម្លៃរបស់វា165យើងអាចដាក់ជាមួយនឹង party box Eon 1 Eon 1 Pro party box 1000អីនោះគឺបងប្អូនដាក់បានទាំងអស់ហើយសម្លេងធានាតែប្រងThank you.
ឥឡូវបើសម្រាប់បងបងមានសំណួរអាចខកអាចខមមិនសួរបានអឺអូខេអឺសមន្ធោចាំក្រុមការងារយើងនឹងតាក់ទងបងណាបងណាអឺអូបលើ5ទឹកបោះចិនមកគូម៉ានសម្រាប់ GBL មេដៃដុកមកគូ160 RCS អឺ150អញ្ចឹងសម្រាប់អូបលើ5ទឹកយើងមាន150និង160សម្រាប់បោះចិនសម្រាប់បងចង់ឆ្ងល់សំណួរសួរខ្ញុំឆ្លើយទៅអស់ចង់ដេកលក់ប្រុសពៅយ៉ាងឲ្យបងជឿព្រោះពេលណាចង់ដេកលក់ហើយសម្រាប់បងដែលចង់ធ្វើជាមួយនឹង LD ជឿពីរសជឿផាត់ទី300នោះទៀត LD ខ្ញុំជឿហើយហើយព្រោះមែន Samsung ឯហ្នឹងបោះអាមេរិកឯហ្នឹងគឺដាក់មកព្រោះមែនខ្ញុំសាក់ហើយអស់ហើយហើយបើតែពិសេសតម្លៃវាសមរម្យយើងទិញតម្លៃ55ហ្នឹងគឺល្មមហ្មងគឺមិនខ្ជះខ្ជាយលុយហើយអូខេជឿបានជឿព្រោះបងប្អូនក៏ត្រូវការប្រភេទ microphone សេរី2020 model CK209 នេះទម្លាក់លេខមកបើអញ្ចឹងឯងបងប្អូនអាច message ចូលក្នុង page របស់ iMall របស់យើងអញ្ចឹងក្រុមការងារយើងនឹងតាក់ទងបងហើយនេះគឺជាការវិក្កយបត្ររបស់ Monster Sound CK209 មួយឈុតនេះតាមដងនេះពីតម្លៃ55ដុល្លារហើយអាចប្រើបានចម្ងាយ50ម៉ែត្រចុះហោអាចប្រើបានជាមួយនឹងប្រភេទparty box លេខ300 1000 GVL Yon 1 Yon 1 Pro LD បាសបលីគុំសេរី mixer គុំសេរី ampli កញ្ចុះរបស់ជប៉ុនដែលមានអក្សរ MIC អក្សរ MIC ហ្នឹងគឺបងប្អូនធ្វើបានទាំងអស់ហើយជាពិសេសគឺឈុត Sony មានរយៈឈុត Sony មានរយៈគឺពេលដែលយើងជឿព្រោះប៉ុន្តែនៅពេលដែលយើងត្រូវការពេលដែលយើងស្ដាប់ព្រោះបាសធ្ងន់តែនៅពេលដែលយើងជឿក៏មានអេកូអញ្ចឹងបន្ថែមជាមួយនឹងមួយហ្នឹងទៅគឺបានហើយគឺបងប្អូនអាចជឿបាននិយាយចំទៅឲ្យតែរាល់ឧបករណ៍ Sound System របស់យើងដែលមានអក្សរ MIC ដែលយើងហៅការ microphone microphone ហ្នឹងគឺធ្វើបានទាំងអស់តោះដូចជាមកបងអឺ1 2ហើយសម្រាប់កម្រិតនេះកោបងប្អូនបើកតលេខ2គឺព្រោះឯណាហើយលេខផ្សេងផ្សេងដូចជា triple bass អីហ្នឹងយើងបើកតលេខ4ទៅព្រោះហើយ If you're happy and you know it.បងខ្លះគាត់មកអញ្ចឹងយើងប្រាប់គាត់គាត់អត់អត់ស្ដាប់ហ្មងបើកប់កប់យកហ្មងគាត់ថាមិនកង់អញ្ចឹងហើយខ្ញុំប្រាប់ថាបើទម្លាក់4បានហើយ4លេខ5ព្រោះគាត់ថាអត់ទេចង់មិនអត់លឺទេបើថាមិនចេះធ្វើអ្នកចេះទៀតខ្ញុំបដោយបដោយលើខ្ជិលចាំមើលបាត់អីគេជាបាត់ទៀតដែរវិញអូដាលបាត់បាត់អស់លីងហើយតោះឡើយជាបាត់ទៀតបបចាំតកោខ្ញុំពេលទៅចេះជឿទៅបងគេThank you.
long real snake dương sum bọc cả lại từ phần nắng á, xem nhà bom bom thì con thấy cả microphone gì thay model CK Pison thằng buồn đồng lại không được cô này cứ 25 đô la hay bom bom miếng bom mũi tầm trồ mờ nhưng bật pop là biết phở cứ nghe vậy bây giờ dương đọt đôi của mũi lý máy đi cho từ không có ba dương được gọi là amplifier dương tới bom ổn bật anh ấy mất cái bà này hay dùng sợi echo sợi này lơ tua nằng tạm lòng thôi nhé. Nè echo nhắm chiếu phải lấy pí cứ rủ hay lấy pí cứ là mồm. Bây giờ dùng lại lấy bảy loạt lăng pí vậy. Lấy pí hay pí tri bón đấy bằng bốn giờ lấy bốn. Ai pí bass này bằng bốn giờ lấy bốn này má. Ai set set nó cứ bị lim số phần số sai bằng bốn giờ lấy phe mà. Bằng bốn chiếu đã lấy phần năng tay. Bây giờ nhắm thân yêu. Nhưng đã phần năng bao phần năng cứ là mồm. Hay xem bị lim này lơ ôp cò bao dưới nhưng bao thầm hai sáu phi rồi má cứ bằng bốn chiếu mang nhau về rồi. Mùi phí bầy chứ làm việc lấy xe xó có bong bong này là dương xong mà chọc cả lại thì bắt nó bùi ở ai mò dưới miếng tật phòng chứ chẳng là dương nâng phương cá live tập tập tiết ai xe mẹ bong bong này có thể cả riêng bong sound system mình thả chìa cổ kế rưu cổ bạc ở cả đó ở cái bà tam thu mấy anh chơi mà bán dương miếng chùm đi anh kể tế chứ bà lo nó không nâng cảm đồng ở vậy đẹp xe nó cứ dương miếng tật phòng original đó chỉ GIP SR
ថាដាអូបូមអីក៏យើងមានទាំងអស់អញ្ចឹងយើងងាយស្រួលនៅក្នុងការទិញហើយបានទឹកផុសសហើយអ្វីដែលយើងអាចព្យាយាមណែនាំអតិថិជនគឺយើងចង់ឲ្យគាត់អស់លុយតែមួយសារយើងអត់ចង់ឲ្យគាត់អស់លុយច្រើនសារហើយដោះដូរដោះដូរគឺយើងអត់ចង់ទេគឺយើងព្យាយាមធ្វើយ៉ាងម៉េចឲ្យគាត់ទិញតែមួយសារគឺឲ្យតែប្រងបាទអូខេអរគុណអញ្ចឹងចាំជួបគ្នាជាមួយនឹងការ live ពីផលិតផលផ្សេងៗពី iMod បន្តទៀតបាទអរគុណច្រើន